បងឥឡូវនេះខ្ញុំបណ្ដាលទូកមួយគ្រឿងទៀតហើយហើយខ្ញុំនឹងជួបម្ចាស់ទូកផ្ទាល់តែម្ដងហើយចង់ដឹងថាការប្រើប្រាស់មិនដែរមុនហើយនឹងក្រោយនៃការប្រើប្រាស់ហ្គាសទឹកឥឡូវគាត់នៅខាងក្នុងហើយខ្ញុំចូលទៅជួបគាត់តែម្ដងជម្រាបសួរបង បាទជម្រាបសួរ OK អាយ៉ាចូលមកដល់ក្នុងទូកមកបងប្អូនហើយនេះជាកូដ ហើយអញ្ចេះបងចង់សួរបងរឿងប្រើប្រាស់ហ្គាសទឹក បាទ បាទបងធ្លាប់ប្រើអត់ ធ្លាប់ប្រើអាហ្នឹងតកែដាក់ឲ្យ អូអញ្ចឹងបង ធ្លាប់ពីមុនអត់ធ្លាប់ប្រើតែធ្លាប់ប្រើពេលឡូវឡូវហ្នឹងដែរ OK អញ្ចឹងបងបើកទូកឲ្យតកែបងដែរ បាទ បាទអមុននឹងដាក់ហើយនឹងក្រោយដាក់ខុសគ្នាមិនទេបង ពេលយើងអត់ទាន់ដាក់យើងដ្រូយថានិយាយថាកម្លាំងវាអត់សូវខ្លាំងអញ្ចឹងណាដល់ពេលយើងដាក់ហើយឥឡូវវារៀងមានកម្លាំងជាងមុន អូ ចូលជា30%ដែរ ជុំខ្លាំងហ៎បង បាទសលេងវាធូរជាងមុន អូហ្នឹងគេស្ដាប់សលេងទៀត បាទសលេងវារៀងធូរជាងមុន អញ្ចឹងមានន័យថាមិនទាន់ដាក់សលេងស្ដាប់ទៅតឹង បាទ ហើយអត់សូវមានល្បឿនទេ បាទ បាទហើយបងដែរសង្កេតរឿងការស៊ីម៉ាស៊ុតទេបង វារៀងកាត់បន្ថយជាងមុនបន្តិច អូកាត់បន្ថយ បាទ កាត់បន្ថយ តែវាមានកម្លាំងជាងមុន អូទោះបីកាត់បន្ថយបន្តិចមែនប៉ុន្តែវាស្ទុះជាងមុន បាទវាស្ទុះ ហើយស្ងាត់ជាងមុន បាទ បាទបងមានអីផ្ដាំផ្ញើទៅកាន់អ្នកប្រើទូកដូចគ្នាអត់បង រកស៊ីនេសាទដូចខ្ញុំអីចង់ថាម៉ាស៊ីនអីក៏ដោយចង់ឲ្យដាក់ហ្គាសទឹកដូចខ្ញុំអញ្ចឹងវាល្អវាអាចកាត់បន្ថយសំសំចៃប្រេងយើងបានហើយម៉ាស៊ីនវាខ្លាំងជាងមុនប៉ុណ្ណឹងបង OK បងប្អូនអញ្ចឹងដូចពាក្យផ្ដាំផ្ញើរបស់បងប្រុសអញ្ចឹងតែគាត់កាន់ទូកឲ្យតកែគាត់ទេអញ្ចឹងមានន័យថាបងធ្លាប់កាន់ទូកច្រើនគ្រឿងមកហើយដែរត្រូវ បាទ អញ្ចឹងទូកទូកដែលអត់ធ្លាប់ដាក់គាត់ប្រាប់ឲ្យថាម៉ាស៊ីនរឿងស្ដាប់សលេងទៅតឹងហើយស្ទូកការស៊ីសាំងក៏អត់សំទោសការស៊ីម៉ាស៊ុតក៏រៀងច្រើនជាងមុនដែរអញ្ចឹងនេះជាពាក្យផ្ដាំផ្ញើខ្លីៗខ្លឹមៗមានន័យពីតកងទូកតែម្ដងបងប្អូនដែលអត់ទាន់បានធ្លាប់ប្រើប្រាស់ហ្គាសទឹកអាចដាក់សាកបានហើយខ្ញុំអាចធានាបានថាអត់ប៉ះពាល់ដល់ម៉ាស៊ីនទេ